จมือโควิดดับประบุนจำนวนดับใบเนี่ยเตียดบานสลับหนึ่งเมียนเนี่ยฉลองทำไมเชียงประมุ่ยรอยเนี่ยบริษัทในแคดกำปองชนางบัดเพลย์ชิดเลยปรามตีมตีเอาอัญญาทอดอสไรเรื่องไดทลีบริษัทริกุนรถทับปิบ้าท่าอนุวัตบับมินสตังดาปีเรื่องชีวิตไดเปรย์จุดปีรอยตาในขนุนแคดซีมเรียบไปเอาอกญาเลงนาบัตราเยอะตะลัวรถทับปิบ้าจะตัวสควอทากัมพูชีนั้นมันต้อนมีนประชีพทับปไตรวมหนึ่งปอร์มินเซ็งๆมวยจำนวนเตียนจะเชื่อบรรทัดแต่เตียนนี้นิยมโสจีวิสมจูนปวารมินเตนิปุสดาฉลุในนิจิตีเมตรีปรารถนาลุ่นในไอสโลกบริโบแคดกำปองฉนังน้อมเขียบบัดเพลย์จีดเล็กปรำได้ทัดในจวบปรุมได้ในแคดปูสัตว์นู้ดำไปทีมตีเอาอัญญาทอดอสไรปัญหาวิบีดได้ทลีขนมการในได้อัญญาทอแคดปูสัตว์ทวีเพลย์นึกบ่บงกุลปูได้โลหรือได้ไรรบบ่ปูกอดจะปรารถบานโชคบัดเพลย์อริยาปีเชียงใบม้าตือปรุมไซต์ตะวิ้งในคราวปีได้อาญาโทสรกบ้านโจตอันตรากุ้มในขนมเรืองนี้จะสมสตาร์ในริกาโรบาลุชิตจำนานอัมปีเรืองนี้เนสรกบริโบประมาณบุญรอยเนี่ยพระโมพรมคณีโชบัดเพลย์จิตเล็กพรำนังเลิกประดาออมในรุกทอดโลกในยุโรปอันตรายคนแสนคางเพลย์โจวัดจมบ่อแรงใสนักทั้งไงที่ดับประบุญใครกันยาดับใบติมเตียเอาอาญาโทขัดกำปองชนะนังขัดโพสัตบนเรื่องการดักสายนังตัวสกอลได้สายระบบปุกวดสถานในคมอันซาจมบ่อสรกกรเกิร์ขัดโพสัตปรมาเนี่ยลุกลอจันท้าไอ้ดังท่ากาบัดเพลย์รกดำนอสไรเรื่องนี้โดยซาแต่อาญาทอขัดโพสัตเนื้อบรรโตสกรรมมาเพียบเพื่อเพลย์หนึ่งบ่อบงโกปูไดโลนเลอร์ไดสายระบบปุกวดแต่บันสตุงโดรุยรอลกาปิเปทำไมทำไมนี่ลุกบรรโตท่าอาญาทอสรกบริโบได้โจมกจูปรมาสนาปรมาลมสายกาตวานี้หาเรื่องดำนางดับเนี่ยนำใบจะจูปิเพียซาดักสายเรื่องนี้ชิมวยนังอภิบาขัดกับปูชนังเนื้อดามสัปดาห์กรอยนำนังเด็กบกตาปูดาวุดอ้อยอ้อยอันยาทอมันจะลูนโตนั่นเลยกดโกโก้คล้ายได้ปีเชียวโพรสปะปอลกับลูนโซนั่นก็อัดสบายเช็ดนังไอเตียนบานมาเงินคืนทานเจนนายยิงอชนะต้องออกเนียนนังเตียนนะอชนะกุศลกุชนะกุศลชนะยิงกุชนะก็ยืงกลางเงียบตะมุยต้องออกเนียนได้กดเงินปัญหาต้องออกกดยิงปัญหาหม้อให้เงินหลีกขัดจะไอ้ทำโซหม้อทุกไอ้กดอัดเช็ดนังเตียนนะทุกไอ้กดอัดเช็ดปัญหาเตผู้ชูอสิสไรมันอายสมการฉลอยตบเรื่องนี้พี่อาภิบาลสรกบริโบลุยมสารันบันตีได้หายโทรศัพท์โจจิจารันดองแต่ขมิ้นแต่ตูลแต่ตูจะยังนะลูกทลับพระผู้ชูอสิสไรท่าประวัติในได้จมลวนุคือเนี่ยสรกบริโบปัจจิตทลับเฟอร์สไรอสไรพรในเลือดได้นุตั้งไปยูมักไฮแมนอาภิบาลสรกลุ่มนี้ทลับบัญเจท่าดำนอสไรบันตบคือคางสรกบันดักสำนาตะคางอัญญาทอขัดกงปูชนังนำใบสนาสมช่วยอันตรากุ้มรกดำนอสไรแต่ตอนหนึ่งเรื่องนี้เนี่ยสำหรับสำรวจสมาคมอาจหกขัดกับปุ่งชนังลูกซ้อมจันเกสสังเกตเคยทาได้นุ่มมีนวิบวิบชราชนามอกหอยนังมันปลาปอดอปรอดเชียงใบรอยกลัวซาได้ขอค้างโจ้ตะบงกอบังการพอลลูกสาวสดายจมปัวญาทอขัดโพสัตในบ้านบางฮันชันเตะดอสไลวิบวิบได้นี่ชราชนามอกหอยแต่ดอสไลเหมือนจริงลูกสงสัยทางมันตรีชนะมูลฐานรีกาพูดพอตัดชนะเลยเรื่องมีนเพียบเหมือนปลอกระดายเอาไว้มวยแต่บรรดาอาญาทอชนะขัดเหมือนอาจดอสไลบานในสังคมสิวรุ่มนิยลธาอัญญาทอคายแตงปีกู้แต่สรสรูคณีบังการคณะกรรมการรวมมวยนำใบดอสไลวิเวียดในดับบอลนี้เติบไปดอสไลเป็นจับบานยื้อเมื่อคืนท่าอัญญาทอคายนั่งอดบานซาเรื่องนั้นที่คือเพื่อแต่ตามแต่กาญุยงระบบอัญญาทอหนักเราหนึ่งการดีกาคู่กับอีหนักทางเราหนึ่งปานจิตเธอเอาเรื่องนั้นดอกเหมือนใจหรือมวยเรื่องนั้นออกเหมือนลายจังบ้าได้แต่เมียนจมลูกตมโฮมเชียงมวยปอนไฮต้าคือสุดทัดในขนมพุ่มกบาลนำไรโคมันซาจมเบาสระกรอเกลขัดโพสัตจวบหนังปรุงประตูสระบริโบขัดกำปองฉนังในสระบริโบอาอังทาปรอดเชียงใบรอยครัวซาทลอบอาศัยพอลเลือสายนุต่อเปียปงบัดได้ระบบปุกกอดจานฉนังหมอกหอยกระเปียอัญญาทอดำเรย์ปุกกอดโดตตีตังขัดกำปองฉนังวิงปรอดอาอังทาดามภายในวิเวณนี้คือบรรดามาปีรอทาปิบาลบันกัดชเวลได้สายระบบปุกเกแต่เอากรมหุ่นจันอภิวัตกระเปียปรอดเจงต่อวานดักหยัดออจานฉนังตึบคางกรมหุ่นจันบันดอกเจงตะวิ่งแต่กลอยหมอกอัญญาทอขัดโพสัตบันกัดได้นู่ต่อไอโปรดรุ่นนักนงสลบกรอเกิลจินเนียสไลพอลวิ่งโปรดขัดกำปองชนะสนาต่ออัญญาทอขัดตั้งปีจบเป็นเลื่อนดอกสไลวิวิทนิจูนโปรดไอบันฉับรูปุกกอดไอทัวสไลบังกอบังการพอลเลอร์ได้นู่บันใต้หมวยดองกดขนงมวยชนะขยมบานจะจมนานอุชิวอสิสไลปิรอตเนียวาชิงตันอ
ចាលោកអ្នកនាងជាទីមេត្រីចានៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចាំមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្មោះហាប់មោះមុតតទៅទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងចូលរួមជំរុញឲ្យសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះគឺកាន់តែជោគជ័យបន្ថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានហើយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់វិទ្យុយើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនចូលនៅនេះជាទីមិត្តរាយតកតងទៅនឹងរឿងចំនួនដីធ្លីនៅឯខេត្តកំពតឯនោះវិញចាស់ពលរដ្ឋដែលរងរបួសនៅក្នុងពេលតវ៉ាចំនួនដីធ្លីនៅឯភូមិព្រៃពីយចាស់ឃុំត្រពាំងភ្លៀងស្រុកឈូកស្នើសុំឲ្យអាជ្ញាធរខេត្តកំពតជួយរកយុត្តិធម៌ឲ្យគាត់ចាស់មន្ត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរត្រូវដោះស្រាយបញ្ចប់វិវាទដីធ្លីនេះទើបអាចបញ្ចប់ចំនួនរវាងប្រជាពលរដ្ឋគឺអ្នកភូមិនោះជាមួយនឹងក្រុមឈ្មួញបានចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះអ្នកភូមិព្រៃពីខ្លះចាប់ផ្ដើមរអានៅក្នុងការចេញតវ៉ាជាមួយឈ្មួញហើយក្រោយពេលក្រុមបកពួករបស់ឈ្មួញដីចាប់វាធ្វើបាបអ្នកភូមិយ៉ាងចាស់ដៃកាលពីពេលថ្មីថ្មីនេះអ្នកភូមិព្រៃពីម្នាក់គឺលោកស្រីង៉ែតយឿនឲ្យដឹងកាលពីថ្ងៃទី13ខែកញ្ញាថាអ្នកភូមិជិត40គ្រួសារបាននាំគ្នាចេញតវ៉ាទាមទារឲ្យកម្មកររបស់ឈ្មួញដីម្នាក់ដែលអ្នកភូមិស្គាល់ថាជាអង្ញាឈ្មោះប៉ែនួនឲ្យបញ្ឈប់ការឈូសឆាយដីចម្ការរបស់អ្នកភូមិហើយស្នើសុំឲ្យយកគ្រឿងចាក់ចេញពីតំបន់មានចំនួនស្ត្រីវ័យ50ឆ្នាំរូបនេះបញ្ជាក់ថាក្រោយពេលអ្នកភូមិតវ៉ាបានបន្តិចស្រាប់តែមានមនុស្សប្រុសមួយក្រុមដោយអ្នកខ្លះមានកាន់ដំបងនៅក្នុងដៃផងបានស្ទុះមកចាប់វាយក្រុមអ្នកតវ៉ានៅពេលប៉ះទង្គិចគ្នានោះលោកស្រីង៉ែតយឿនភ័យខ្លាចហើយមិនដឹងរត់ទៅទីណាលោកស្រីក៏បានស្រវាឡើងលើគ្រឿងចាក់ដើម្បីស្រែកទាមទារឲ្យបញ្ឈប់ការរំលោភបំពានយកដីអ្នកភូមិទៀតខ្ញុំមិនឃើញណាគាត់ស្នេហ៍នៅបតាយរដ្ឋាភិបាលគេរុញទៅរុញមកអញ្ចឹងប្រហែលជាយើងមិនចេះគេទេគេគ្នាច្រើនខ្ញុំមិនឃើញអញ្ចឹងខ្ញុំមិនរត់ទៅគុំលើដែរអីចឹងហើយកុំឲ្យគេបើកាយខ្ញុំវាគិតអីអត់ឃើញមួយឯងគិតអីអត់ឃើញហ្មងដល់ហ្នឹងខ្ញុំមិនឃើញមានតែតោងអញ្ចឹងហើយដល់ពេលរួចមកមកដេកភ័យខ្លួនឯងមិនឃើញថាបើស្នេហ៍ខ្ញុំតោងអញ្ចឹងមកគេកាយគេបោកខ្ញុំថាបើមកតោងលោកស្រីបន្តថាអ្នកភូមិព្រៃពីជាច្រើនអ្នកបានរងរបួសនៅក្នុងពេលប៉ះទង្គិចគ្នានោះក៏ប៉ុន្តែអ្នកភូមិពីរនាក់រងរបួសធ្ងន់គឺឈ្មោះអឿនសុកនៅនិងម្នាក់ទៀតគឺជាប្តីរបស់លោកស្រីឈ្មោះលឹមរំអ្នកភូមិបានបញ្ជូនបរិសទាំងពីរនាក់ទៅព្យាបាលនៅមន្ទីរពេទ្យឯកជននៅក្នុងស្រុកឈូកក៏ប៉ុន្តែដោយសារខាងគ្រួសារគ្មានលទ្ធភាពបង់ថ្លៃសេវាព្យាបាលទើបពួកគាត់បានស្នើសុំបញ្ជូនទៅមន្ទីរពេទ្យបងឯកខេត្តកំពតវិញបច្ចុប្បន្នលោកអឿនសុកនៅត្រូវបានក្រុមគ្រួសារយកទៅសម្រាកនៅផ្ទះវិញហើយព្រោះគ្មានលទ្ធភាពបង់ថ្លៃសេវាព្យាបាលនៅមន្ទីរពេទ្យបន្តទៀតនោះទេរីឯលោកស្រីង៉ែតយឿនក៏ត្រៀមសុំគ្រូពេទ្យឲ្យប្តីលោកស្រីឈ្មោះលឹមរំចេញពីមន្ទីរពេទ្យដែរព្រោះលោកស្រីគ្មានលទ្ធភាពបង់ថ្លៃព្យាបាលនោះទេវិសុសីស្រីមិនទាន់អាចតាក់ទងសុំការឆ្លើយតបពីខាងភៀកគីលោកប៉ែននួនដែលអ្នកភូមិអះអាងថាគឺជាគូចម្លោះនៅក្នុងករណីនេះទេវិសុសីស្រីក៏មិនអាចសុំការបញ្ជាក់ពីមេឃុំតពាំងភ្លៀងលោកថាវណ្ណរ៉េតនិងអ្នកនាំពាក្យសាលាខេត្តកំពតលោកភូលីនិងលោកវឌ្ឍវឌ្ឍនាបានឡើយទេនៅថ្ងៃទី19ខែកញ្ញាចំណែកស្នងការរងនគរបាលខេត្តកំពតទទួលបន្ទុកផ្នែកព្រមត្តនលោកលត់ញាវប្រាប់វិសុសីស្រីយ៉ាងខ្លីថាខាងនគរបាលក៏នៅមិនទាន់ទទួលបានពាក្យបណ្ដឹងនៅក្នុងករណីនេះទេជុំវិញករណីនេះពលរដ្ឋរងរបួសដដែលគឺលោកស្រីង៉ែតយឿនឲ្យដឹងថាអ្នកភូមិនៅមិនទាន់ដាក់ពាក្យប្តឹងទៅនគរបាលនោះទេពីព្រោះពួកគាត់ភ័យច្រានគឺជាកសិករមិនចេះអក្សរក៏ប៉ុន្តែពួកគាត់តែងតែបានទូរស័ព្ទប្រាប់ទៅអាជ្ញាធរមូលដ្ឋានជារឿយៗឲ្យមកជួយឃាត់គ្រឿងចាក់និងស្នើសុំឲ្យអាជ្ញាធរមកជួយដោះស្រាយលោកស្រីអះអាងថាអាជ្ញាធរឬនគរបាលមិនបានចុះទៅដោះស្រាយឲ្យពួកគាត់នោះទេទើបពួកគាត់បាននាំគ្នាតវ៉ាដើម្បីការពារដីចម្ការដោយខ្លួនឯងក្នុងរយៈពេលកន្លះខែចុងក្រោយនេះអ្នកភូមិព្រៃពីយបាននាំគ្នាចេញតវ៉ាយ៉ាងតិចណាស់3ដងក្នុងពេលតវ៉ាទាំងនេះអាជ្ញាធរមូលដ្ឋានមិនបានចុះទៅដោះស្រាយឲ្យអ្នកភូមិនោះទេមន្ត្រីសង្គមស៊ីវិលប្រួយបារម្ភថាករណីហិង្សានេះនឹងបន្តកើតមានឡើងទៀតប៉ះសិនបាអាជ្ញាធរមិនប្រញាប់ដោះស្រាយនោះទេ
អ្នកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តកំពតលោកប៉ែនវុធាឲ្យដឹងថាពលរដ្ឋបានចូលទៅកាន់កាប់ដីគម្របព្រៃឈើរបស់រដ្ឋដើម្បីបង្កបង្កើនផលនៅភូមិព្រៃពីអរិយាពេជ្រជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែក្រោយមកមានក្រុមឈ្មួញជាច្រើនសិតសឹងតែជាអ្នកមានលុយមានអំណាចបានចូលទៅដណ្ដើមដីនោះបន្តពីអ្នកភូមិទៅបណ្ដាលឲ្យកើតមានចំនួនហិង្សារហូតមកដល់សប្តាហ៍នេះលោកយល់ថាអាជ្ញាធរគួរតែរកយន្តការដោះស្រាយបញ្ហានេះឲ្យគ្រប់ភាគីអាចទទួលយកបានទើបអាចបញ្ចប់បញ្ហានេះបានតែបើសិនជាយើងអត់ធ្វើការដោះស្រាយទេយើងនៅតែຕົករឿងនឹងដដែលឲ្យខាងភាគីដែលគាត់មានលុយមានអំណាចគាត់យកទៅធ្វើការជួញឆាយចម្លងណាមរបស់ជីវរដ្ឋអញ្ចឹងវាជារឿងមួយដែលមើលទៅហាក់ដូចជាវាគឺជាទីផលសម្រាប់ជីវរដ្ឋទេតែគាត់ជាជីវរដ្ឋក្រីក្រណាច្រើនឆ្នាំមកនេះអ្នកភូមិព្រៃពីយបាននាំគ្នាដាក់ញត្តិសុំកិច្ចអន្តរាគមន៍រឿងវិវាទដីធ្លីជាមួយឈ្មោះដីច្រើនដងមកហើយទាំងនៅសាលាខេត្តកំពតនិងនៅខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែមិនទទួលបានលទ្ធផលអ្វីនោះទេទោះជាយ៉ាងណាអ្នកភូមិបដញ្ញាថាពួកគាត់នឹងនាំគ្នាតវ៉ាទៀតរហូតទាល់តែមានដំណោះស្រាយខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនេះជាទីមិត្តរីចាត់លោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាំមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទទួលស្គាល់ថាកម្ពុជានៅមិនទាន់មានប្រជាធិបតេយ្យនៅឡើយទេដោយសារតែប្រទេសនេះទើបងើបពីសង្គ្រាមហើយអ្នកនយោបាយបន្តឈ្លោះប្រកែកគ្នាមន្ត្រីបកប្រឆាំងថាការលើកឡើងនេះគឺមានន័យថារបបសព្វថ្ងៃទទួលស្គាល់ខ្លួនឯងថាកំពុងដឹកនាំប្រទេសតាមរបៀបផ្ដាច់ការជារីឯមន្ត្រីសង្គមស៊ីវិលវិញបន្តជំរុញរដ្ឋាភិបាលដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យព្រោះនេះគឺជាកតបកិច្ចផ្លូវច្បាប់របស់រដ្ឋាភិបាលចាសលោកអ្នកនេះនៅបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដាននៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះជាសេចក្តីរាយការណ៍ពីខេត្តសៀមរាបឲ្យដឹងថាប្រជាពលរដ្ឋនៅក្នុងស្រុកបន្ទាយស្រីនៅក្នុងខេត្តនេះរិះគន់រដ្ឋាភិបាលដែលបានឆ្លៀតដីគម្របព្រៃជិត200ហិកតានៅក្នុងខេត្តនេះទៅឲ្យអង្គការលេងនាវត្រាពួកគេចាត់ទុកថានេះគឺជារឿងអយុត្តិធម៌និងជាការអនុវត្តច្បាប់ដែលមានស្តង់ដារពីរចាប់ប្រតិកម្មរបស់ពលរដ្ឋនេះធ្វើឡើងក្រោយពីរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយកាត់ឆ្លៀតដីនៅតំបន់នោះទៅឲ្យអង្គការលេងនាវត្រាហើយអង្គការរូបនេះនឹងអង្គន់ដីទាំងនោះទៅជាដីឡូលក់ឲ្យប្រជាពលរដ្ឋធ្វើជាកម្មសិទ្ធិឯកជនទៅវិញចាស់លោកជីវិតារាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋនៅខេត្តសៀមរាបពលថាពលរដ្ឋប្រមាណ 1,000 គ្រួសារបានកាន់កាប់ដីនៅតំបន់បន្ទាយស្រីនោះប្រមាណ20ឆ្នាំហើយប៉ុន្តែពួកគាត់គ្មានសិទ្ធិលក់ដូរដោយអង្គការលេងនាវត្រានោះទេអ្នកស្រុកស្វាយជែកលោកព្រំសុប្រឹកប្រាប់វិទ្យុអាស៊ីសេរីនៅព្រឹកថ្ងៃទី19កញ្ញាថាលោកនិងប្រជាពលរដ្ឋជាច្រើនគ្រួសារទៀតបានកាន់កាប់ដីគម្របព្រៃឈើនៅឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីតាំងពីឆ្នាំ2001រហូតមកលោកបន្តថាពួកលោកធ្លាប់ស្នើទៅអាជ្ញាធរខេត្តសុំធ្វើបានកម្មសិទ្ធិស្របច្បាប់ជាច្រើនលើកច្រើនសារមកហើយប៉ុន្តែមិនទទួលបានលទ្ធផលនោះទេលោកបញ្ជាក់ថាការដែលអាជ្ញាធរមិនចេញបានស្របច្បាប់ដល់ប្រជាពលរដ្ឋនេះបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ពួកគាត់ព្រោះពួកគាត់ដាំដុះដោយភ័យខ្លាចនិងមិនអាចលក់ដូរយកប្រាក់ដោះស្រាយជីវភាពគ្រួសារបានឡើយយើងមិនសប្បាយចិត្តហើយវាអយុត្តិធម៌សម្រាប់ជីវរដ្ឋដាច់ខាតផ្លែងនឹងយើងមិនគ្រប់គ្រងប៉ះសិនបើអត់ឥឡូវយើងឲ្យអត់ទាំងអស់ទៅมันអាចក្រុមហ៊ុនណាអាចចេញលក់ដូរបានទេអញ្ចឹងដល់ប្រជាពលរដ្ឋมันអាចលក់ដូរបានដល់ក្រុមហ៊ុនលេងនិវត្ត្រាគេអាចលក់ដូរបាននៅតំបន់ណាខ្ញុំមានមន្ទិលសង្ស័យមួយទៀតថាដីនៅតំបន់ហ្នឹងវាដីដែលមានហាងឆេងមានក្រុមហ៊ុនវិនិយោគគេចង់បានអញ្ចឹងណារយៈការកន្លងមកយើងអាចចេញលក់ដូរបានដល់ឆ្នាំ2020រហូតដល់ឥឡូវនេះយើងមិនអាចលក់ដូរបានស្រដៀងគ្នានេះដែរប្រជាពលរដ្ឋរស់នៅស្រុកបន្ទាយស្រីម្នាក់ទៀតគឺលោកលងសុផុនថ្លែងថាលោកនិងប្រជាពលរដ្ឋរស់នៅឃុំស្នាសណ្ដាយភៀចច្រើនមានជីវភាពក្រីក្រហើយចង់លក់ដីនៅតំបន់នោះខ្លះដើម្បីយកប្រាក់ដោះស្រាយជីវភាពគ្រួសារក្នុងគ្រាអាសន្ននេះលោកបន្តថាអញ្ញាធរធ្វើបែបនេះជាការអនុវត្តច្បាប់ស្តង់ដារ2ពីព្រោះអញ្ញាធរបានកាត់ឆ្លៀតដីគម្របព្រៃឈើនៅតំបន់នោះឲ្យអង្គការលេងនាវត្រាយកទៅធ្វើអាជីវកម្មលើដីនោះដោយសេរី
អាចទៅពិបាកដែរណាបងប្អូនត្រូវការលក់ទៅលក់ទៅជិបគោរពព្រៃឈើទាំងអស់នោះអញតែឡាគីឃ្វៀលគោរពបានគេធ្វើអុយមែនគេធ្វើឃ្វៀលអុយដល់ពេលណាចង់អុយតបើកអុយជាពរិទ្ធមានស្រីភាពណាការលក់ដូរទិញជីវបោះឆ្នោតបោះអុយទៀតផងដល់មកបិទអ៊ីទេសទៅវាស្ទះទៅទាំងអស់នេះបាទវាពិបាកណាស់ដល់ចេះពិបាកត្រង់ថាឡើយវាគ្មានរੂអុយបានទៅវាត្រូវការចង់លក់ចង់ដូរតបន្តិចទៅលក់គឺសមុទ្រវាមិនចាញ់ទេវាអត់ធានាអូប្រតិកម្មរបស់ប្រជាពលរដ្ឋនេះធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យកាត់ឈើដីគម្របព្រៃឈើជាង172ហិកតានៅភូមិរំចេកឃុំរំចេកនិងភូមិខ្នាឃុំខ្នាសណ្ដាយស្រុកបន្ទាយមានជ័យឲ្យទៅអង្គការលេងនាវត្រាកាលពីថ្ងៃទី23កក្កដាឆ្នាំ2021ប្រជាពលរដ្ឋឲ្យដឹងថាបច្ចុប្បន្នដីទាំងនោះត្រូវបានអង្គការរូបនេះអង្គនជាដីឡូលោកឲ្យប្រជាពលរដ្ឋធ្វើជាកម្មសិទ្ធិឯកជនអស់ហើយអាស៊ីសេរីមិនអាចតាក់ទងអុកញ៉ាលេងនាវត្រាដើម្បីឆ្លើយតបជំវិញការលើកឡើងរបស់ប្រជាពលរដ្ឋនេះបានទេនៅថ្ងៃទី19កញ្ញាចំណែកអភិបាលខេត្តសៀមរាបលោកទាសីហាក៏មិនអាចតាក់ទងសូមអត្ថាធិប្បាយបានដែរប៉ុន្តែអ្នកនាំពាក្យសាលាខេត្តសៀមរាបលោកលីសំរិទ្ធបានប្រាប់សារព័ត៌មានថ្មីៗថារដ្ឋបាលខេត្តបានទទួលអនុក្រឹត្យពីការកាត់ឈើដីគម្របព្រៃឈើនោះពីអង្គការលេងនាវត្រាហើយលោកបន្តអះអាងថាដីនោះជាដីគម្របព្រៃឈើឆ្នាំ2002ប៉ុន្តែសប្តាហ៍ថ្ងៃពុំមានព្រៃឈើនោះទេហើយដីមួយចំនួនប្រជាពលរដ្ឋបានធ្វើស្រែនិងដាំដុះផលដំណាំនិងខ្លះទៀតពួកគាត់បានលក់អស់ហើយការទទួលបានដីរដ្ឋជិត200ហិកតានៅពេលនេះគឺបន្ទាប់ពីអុកញ៉ាលេងនាវត្រាបានឧបត្ថម្ភប្រាក់ជាច្រើនលើកខ្ទង់ម៉ឺនរហូតដល់លានដុល្លារដល់រដ្ឋាភិបាលកម្ពុជាក្នុងការចូលរួមចំណាយទប់ស្កាត់ជំងឺ COVID-19 ទោះជាយ៉ាងណាអ្នកឃ្លាំមើលបញ្ហាសង្គមយល់ថាការផ្ដល់ប្រាក់ដល់សន្តិសុខសន្ធាប់បែបនេះគឺក្នុងបំណងចង់បានផលតបស្នងពីរដ្ឋាភិបាលវិញជាជាងជំនួយមនុស្សធម៌ដើម្បីផលប្រយោជន៍ជាតិក្រៅពីអុកញ៉ាលេងនាវត្រាក៏មានអង្គការមួយចំនួនទៀតបានបរិច្ចាគប្រាក់ជួយដល់រដ្ឋាភិបាលលោកហ៊ុនសែនដែរហើយពួកគេក៏កំពុងទទួលបានផលប្រយោជន៍មកវិញជាបន្តបន្ទាប់ក្នុងនោះមានដូចជាអង្គការពងខៀវសែដែលកំពុងច្បាមយកដីប្រជាពលរដ្ឋនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដើម្បីសាងសង់ប្រលានយន្តហោះថ្មីនិងអង្គការខុនសៀដែលកំពុងលុបទន្លេមេគង្គនិងកោះចាប់ពីចំណុចឃុំអរិយខ្សាត់រហូតដល់លវីអែមនិងស្រុកទៀនស្វាយខេត្តកណ្ដាលជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមការពារសិទ្ធិមនុស្សអាត6លោកប៉ែនប៊ុនណាមានប្រសាសន៍ថាការដែលរដ្ឋាភិបាលចេញអនុក្រឹត្យកាត់ឈើដីឲ្យអុកញ៉ានេះជារឿងអយុត្តិធម៌និងជាការអនុវត្តច្បាប់ស្តង់ដារ2បើប្រៀបធៀបជាមួយពលរដ្ឋក្រីក្រលោកបញ្ជាក់ថាដីគម្របព្រៃឈើរដ្ឋាភិបាលអាចធ្វើអនុប្រយោគឲ្យប្រជាពលរដ្ឋក្រីក្រដើម្បីកាន់កាប់ស្របច្បាប់ឬឲ្យក្រុមហ៊ុនឯកជនដើម្បីយកទៅអភិវឌ្ឍបានប៉ុន្តែក្រុមហ៊ុនមិនអាចយកទៅលក់ឲ្យប្រជាពលរដ្ឋធ្វើជាសម្បត្តិឯកជនបែបនេះឡើយយើងឃើញថានៅក្នុងក្រុមយើងមិនមែនមានករណីតែមួយហ្នឹងទេករណីច្រើនដែលវាបង្ហាញពីការប្រើប្រាស់ធនធានធម្មជាតិការផ្ដល់កម្មសិទ្ធិឲ្យប្រជាពលរដ្ឋទាំងអស់នៅមានការរើសអើងប្រជាពលរដ្ឋយើងសបាញ់អីអីហ្នឹងទៅមិនងាយទេក៏ប៉ុន្តែបើសិនជាជាមន្ត្រីជាន់ខ្ពស់ជាអង្គការជាស្អីស្អីហ្នឹងគឺងាយនឹងទទួលបានណាហើយខ្លះទទួលបានដោយស្របច្បាប់ដោយអនុក្រឹត្យអនុប្រយោគហ្នឹងហើយខ្លះហ្នឹងគឺចាំបាច់ប្រាប់ទៅយុរ៉ាន់ត្រីទេចូលទៅកាប់យកកាប់អីតាមចិត្តខ្លួនឯងហ្មងនៅមានច្រើនប្រជាពលរដ្ឋឲ្យដឹងថាដីគម្របព្រៃឈើនៅឃុំខ្នាសណ្ដាយនិងឃុំរំចេកស្រុកបន្ទាយស្រីមានផ្ទៃដីជាង1000ហិកតានិងមានចម្ងាយជាង8គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រីក្នុងនោះផ្ទៃដីជាង 50% ជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋនៅតំបន់នោះបានកាន់កាប់អស់រយៈពេល20ឆ្នាំមកហើយពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលកាត់ឈើដីទាំងនោះជូនដល់ពួកគាត់ប្រើប្រាស់ដោយស្របច្បាប់ដើម្បីដាំដុះដោយមិនមានការភ័យខ្លាចនិងលក់ដូរខ្លះយកប្រាក់ដោះស្រាយជីវភាពគ្រួសារខ្ញុំជីវិតាអាស៊ីសេរីចាលោកនាងជាទីមេត្រីនៅក្នុងរឿងនេះចានេះខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងមន្ត្រីសមាគមអាត6ចាគឺលោកប៉ែនប៊ូណាតែលោកជាមន្ត្រីផ្នែកពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពារសិទ្ធិមនុស្សអាត6នេះចាលោកចូលមកជជែកនៅក្នុងកម្មវិធីយើងនេះតាមប្រព័ន្ធវីដេអូ Skype ចាលោកប៉ែនប៊ូណាបានលើពីនាងខ្ញុំទេចាបាទបានលើបាទចាជំរាបសួរលោកពីចម្ងាយចាប
ានវាផ្សួរបាទចាចាយើងមិនអាចមើលឃើញរូបលោកប៉ែនប៊ូណានទេដោយសារតែប្រព័ន្ធទូរស័ព្ទនៅខាងលោកនឹងគឺមិនសូវល្អចាប្រព័ន្ធអ៊ីនធឺណិតនៅខាងលោកមិនសូវល្អដូច្នេះយើងនឹងឮតែសំឡេងរបស់លោកប៉ែនប៊ូណាទេចាលោកប៉ែនប៊ូណារឿងកាត់ដីទំហំ200ហិកតាដែលជាដីគម្របព្រៃឈើនៅក្នុងឃុំរំចេកនិងឃុំខ្នាសណ្ដាយនៅឯស្រុកបន្ទាយស្រីនេះចាប្រជាពលរដ្ឋលើកឡើងថាអាជ្ញាធរនឹងគឺអនុវត្តស្តង់ដារ2តើស្តង់ដារ2នៅពេលនេះមានន័យថាយ៉ាងម៉េចទៅចាលោកប៉ែនប៊ូណាយើងឃើញថាស្តង់ដារ2នេះមានន័យថាប្រជាពលរដ្ឋយើងមួយចំនួននឹងលោកចង់បានជាកម្មសិទ្ធិកម្មតៃនៅទឹកនៅមានការមិនផ្ដល់ឲ្យកម្មសិទ្ធិបានដោយសារដោយអញ្ញាធរថាដីដែលលោកប្រជាពលរដ្ឋចូលការកម្មវិជាដីរបស់រដ្ឋបាទហើយម្យ៉ាងទៀតយើងឃើញថាមានការប្រមូលកិច្ចដីពីអង្គការពីអ្នកមានមន្ត្រីជាដើមហ្នឹងយើងថាពេលខ្លះលឿនបាទដោយសារដូចជាករណីហ្នឹងអញ្ចឹងតាមតែខ្ញុំបានអានព័ត៌មានផ្សេងៗគេថាដីហ្នឹងបានត្រូវបានលោកអង្គការហ្នឹងគាត់បានប្រមូលទិញពីប្រជាពលរដ្ឋដោយស្របច្បាប់អញ្ចឹងណាបាទអញ្ចឹងយើងឃើញថាទីបំផុតលោកដាក់លោកបានទទួលបានអនុក្រឹត្យអនុប្រជុំផ្ដោតជាកម្មសិទ្ធិឯកជនដោយបំលែងពីទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋគឺគម្របព្រៃឈើឆ្នាំ2002ហ្នឹងមកជាកម្មសិទ្ធិឯកជនរបស់លោកដោយឆ្លងកាត់ការទិញលក់ដីបាទអញ្ចឹងយើងឃើញថាវាអាចផ្ទុយពីការខិតខំរបស់មន្ត្រីរដ្ឋមន្ត្រីយើងខ្លះដែលលោកបានកំពុងតែចេញលិខិតដើម្បីថែរក្សាដីព្រៃឈើហ្នឹងបាទដីនៅក្នុងតំបន់ធនធានធម្មជាតិលោកដូចជាលោករដ្ឋមន្ត្រីក្រសួងបរិស្ថានបានចេញលិខិតដើម្បីឲ្យអាជ្ញាធរខេត្តបជាទៅមេឃុំមេភូមិហ្នឹងបុគ្គលភាពចោលលិខិតលោកដេញទៅតិចដីហ្នឹងលើដីរដ្ឋបាទអញ្ចឹងយើងឃើញថាមានប្រជាពលរដ្ឋជាច្រើនដែលបានរស់នៅលើដីរដ្ឋហ្នឹងហើយរយៈពេលដែលលោករស់នៅយូរបានបង្កអំការផលលោកក៏បានចង់បានទៀមទានៅកម្មសិទ្ធិនោះដែរប៉ុន្តែដោយសារមានលិខិតពីរដ្ឋមន្ត្រីពីអាជ្ញាធរហ្នឹងធ្វើឲ្យពេលខ្លះដីរបស់ប្រជាពលរដ្ឋយើងមួយចំនួនត្រូវបានដកហូតទៀតបាទត្រូវដកហូតបន្ទុកជាទ្រព្យសម្បត្តិរបស់រដ្ឋទៀតអញ្ចឹងយើងឃើញថាវាមានភាពហាក់ដូចជាមានភាពផ្ទុយគ្នារវាងការផ្ដល់ដីកម្មសិទ្ធិទៅឲ្យលោកអញ្ញាពីព្រោះយើងឃើញថាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋគឺមិនអាចកើតឡើងពីការលក់ទិញដូរបានទេមិនអាចលក់ដូរបានទេបាទអញ្ចឹងបើសិនជាលោកអញ្ញានឹងលោកសុំធ្វើជាសម្បត្តិសេដ្ឋកិច្ចបាទទៅរដ្ឋាភិបាលរដ្ឋាភិបាលអាចបំលែងពីសម្បត្តិដីឯកដីសាធារណៈបរដ្ឋហ្នឹងមកជាឯកជនបរដ្ឋបាទតាមការស្នើសុំបានតែដើម្បីការអភិវឌ្ឍក៏ប៉ុន្តែនេះលោកតាមអ្វីដែលយើងដឹងនៅក្នុងតាព័ត៌មានហ្នឹងគឺបានមកដោយសារការទិញពីប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ប្រហែល7200ហិកតាហ្នឹងរួចហើយលោកបានដាក់ស្នើសុំទៅជាកម្មសិទ្ធិឯកជនម្យ៉ាងគឺយើងគិតថាបើសិនជារដ្ឋអាចផ្ដល់ជាកម្មសិទ្ធិឯកជនទៅលើប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងឲ្យជាកម្មសិទ្ធិបាទសិនហើយតាមឲ្យក្រុមហ៊ុនហ្នឹងទៅប្រមូលទិញយើងឃើញថានេះគឺផ្ដល់នូវផលប្រយោជន៍ធំដល់ប្រជាពលរដ្ឋដែរដែលនឹងកណ្ដាលមានកម្មសិទ្ធិឲ្យទៅបានថ្លៃអញ្ចឹងនៅពេលដែលគេប្រមូលទិញដែលយើងឃើញថាប្រជាពលរដ្ឋថាយើងមិនខំផងមិនខំថាដីហ្នឹងអាចធ្វើកម្មសិទ្ធិបានអញ្ចឹងចេះតែលក់ក្នុងតម្លៃថោកយើងឃើញរឿងនេះកើតឡើងច្រើនបាទកើតឡើងច្រើននៅតែស្ទើរទូទាំងប្រទេសដូចនៅខេត្តមណ្ឌលគិរីខេត្តរតនគិរីខេត្តកំពតខេត្តជាដើមហ្នឹងគឺថាមានមន្ត្រីធំធំឬវិស្វករទៅទិញដីបាទទោះបីដីទោះក៏ដឹងដីរត់ដល់ក៏តែប្រជាពលរដ្ឋយើងអត់ប្រៃផលអញ្ចឹងទិញក្នុងតម្លៃថោកថោកបាទអញ្ចឹងហើយនេះបានគាត់បានទិញបានក្នុងតម្លៃថោកថោកពីព្រោះដីហ្នឹងប្រជាពលរដ្ឋយើងគិតថាវាជាដីរបស់រដ្ឋគាត់ប្រៃផលទេអញ្ចឹងបើគេមានគេហ៊ានទិញគាត់ចេះតែលក់ទៅលក់ទាំងបឹងលក់ទាំងស្អីស្អីច្រើនណាស់បាទតាមអ្វីដែលយើងចង់ទៅគឺលក់ច្រើនណាស់ហើយរឿងហ្នឹងបើសិនជារដ្ឋយើងយកការលក់ទិញ
บาดได้รอดนั่งบ่ออนุวัตโดยกะในโลกญาณนั่งยังเคยทาติดเตียนนั่งไปเถี่ยได้รอดบาดบังออกเชิญนะป่ะออกเชิญรอดเมินให้ตาน้องพี่พูดว่าอะไรนั่งเจ้าละนาติดได้ระเบียบโลกญาณท่าติดได้เชี่ยวรอดในครองดับบอลนั่งเฮ้ยบ้านนาสมเชี่ยอันอุปโยคนั่งคือเบียดเชิญให้มารูปเพียบนั่งกายล้างให้มาสมเชี่ยลงในโยรันไตรในหนึ่งดอลอันดุครันระเบียบหนึ่งต่อติดยังเคยทานในรอดบาดบองเชิญมาให้ไปเชี่ยวรอดบาดบองพอประหยัดไปกลัวหากไอ้บ้านเชี่ยลงเนี่ยอาจถืออาจส้มที่อันอุปโยคกรรมสไตล์เดียวบ้านให้ประชีพบรวดรวมในกลายนี่ในกว่าเต็งนี่มันอาจเคยกรรมสไตล์จนมันช่วงบรวดยังก็นอนแบบไม่เข้าใจเกี่ยวรอดให้เกี่ยวรอดบ้านจะกรรมสไตล์บรมน้ำจอกที่ห้องฉันลูกอ่อนยาตัวเต็งลูกประชีพบรวดนั่งตัวบ้านพอยาวลำลายได้มันคู่นะเกี่ยวเชียงแล้วแต่ก่อนอ่ะเคยไปซ้อมกระทำมาให้สิบันสมบ้านกรรมสไตล์ฉันเบียนเกี่ยวหมดสมเต็งก็ติดตัวลูกฉันในแต่เต็งอาจเขียนอะไรสำหรับเขาฉันนะบาให้บรรยากาศเทียบอภิจิตรเป็นบุญเทียบคือชมเยี่ยงกันนะยิ่งเอาอย่างเทียบในการประมูลติ่งใดปีประชีพรอดโดยใช้เอาเนี่ยติ่งนั่งเกี่ยวงานยิ่งเอาเกี่ยนเนี่ยคนไตรจวนขวดตั้งอยู่ให้ได้สมัยเกี่ยสมอันรูปยุกจึงเคยทาในรอดกันบ้านมองเจอตัวการเจงอันรูปกระดาษประยุกเทียบหลังนะบ้านจังบ้านท่าจึงตะปงตามเรียนการประมาณเมื่อตกทาบอสเซนจีมีอาตุกุญงเดียดนั่งให้ตลอดนาตะเพียบเอาไอ้มาตรีจวนพวกเอาเนี่ยเอาไอ้ชมวยติดติงใดตามเดินรถนั้นอนาคตเฮ้ยตลอดอาตุกุญงระเบียบทั้งทิศยังเกิดทาในรถแต่โลกรอบมาตรีก็สวมบาดในทานก็ปงใจอีกครับท่าพวกกับเพียบเจ้าหรือขั้นโน้ตแต่นั้นเปลี่ยนคล้ายเรื่องประหยัดในรถบัดบองการเฉลิมในเฉลิมแต่ถ้าเป็นสายเชื่อกับรูมุ้ยแรงกาเปียในรถบ้านจ้าลูกไปบนหน้าเรื่องใดในสระบุรีสไลนั่งอัญญาโทมูลธานอภิบาลแคทอภิบาลสระบุรีสไลลูกคมฟินน้องนั่งลูกบ้านปรับในสารปวนมีนธาใดนี้กลุ่มรถไปเชื่อในรถบันสระบุรีสไลนั่งคือชีประเภทกุมรบไปได้ริเริ่มเหมือนมีนไปเชื่ออยู่ดำห้าคือจับตังปีชนำปีปวนไอมาเมลให้เรื่องราวนั่งโดยแต่ลูกไปบนนาลึกหลังจังคือกรมหุ่นนี้กรมหุ่นรบลูกอกญาเลยนวัตรานั่งบ้านเตอร์ติงไดทรีนั่งตังวีอยู่มหาได้บ้านในทางบ้านสำรอบสำรู้จมวยไปเชียบรอดติงไดติดตามดังไล่ในพิธีนุบานกำหนดไอเจนเตอร์ไฮข้างปีชีพรอดนั่นคืออมยินสถิตในขนมกาได้กรุบกรองในนักเตะในซาตาปีนุคือจิตได้กำหนดไปไอเจนเตอร์ถ้ามีมูลค่าจะไม่ได้ฟื้นเอาได้กำหนดไปได้ชีดับบอลอาภิเรนนั่นคลายแต่ชีไปเรื่องการตาโดยซาตาปีชีพรอดเตอร์กับรุกเรียนหรือโดยซาตามินชมวยไอ้เตอร์วินิยูกอาภิวัตหรือก็กรุ๊ปกรอในน้ำบอลนุ่งจ้าเยี่ยมบานดังให้ทางตั้งปิจับปิจนำกับปิจบับปริเชื่อใจเมาให้รอชนำปีบอลปรามปีบอลแบบบุยนั่นคือทางวิเชียเชียบริยาเปลือยบุยได้เบียกาโจ้ติดตุกเทียนในรอดนั่นครั้งนะมาฉันได้กรุ๊ปกรอปริเชื่อเรื่องไตรบานปัดไอ้ปัดเอาไอ้โดยมันไตรนกบาลจุดพอจุดมีปริเชื่อหรอเมินให้ตาหลอกสายให้ตาหลอกเลียนให้ตาแบบอย่างนี้ได้บางฉันก็รู้ปริชื่อสายแต่เกี่ยวเรื่องหาทานเป็นน้องอยากสายแต่เกี่ยวได้แต่อ่อนเป็นปริชื่อฉันบอกยืมยี่ปีกับเราปริชื่อชั่งปีปอนปีนั้นคือเกี่ยวเรื่องมวยได้แต่ฉบับผมน็อตได้บ้างยี่เขียนยี่ท่ากับเราปริชื่อปีตัวตากลายนั้นเป็นปริชื่อบ้างฉันบางยี่ไอ้กับน็อตท่าดับบอลแต่ท่าบ้างเจ็ดปีรอยตาบอกลงเลงลงอย่างเลงบาร์บัตราในบ้านบ้านเต็งรวยมหาเนี่ยนั่นคือเจ็ดดอกบอลก็บอกเพรสเชอร์เบียนเพรสเชอร์ก็ใต้เราทราบเบียนก้าวไปได้ไปเอาป่าเอาแต่ต้องเจอนะเกี่ยวกับรอดพองบรรเทาพองบ้านโตตะการเรียนบรรเทาตึมตะการเตรียมหรือไม่เชอนะว่าเมื่อรอบใต้ในตาจะให้ในตอนนั้นบ้านคลายจะเจ็ดไหมแต่เบียนเพรสเชอร์ก็ปัตย์ไปยื่นยีติดตามไทยฉบับหนึ่งกับเราไปเชื่อในสาธารณบริวารฉะนั้น
វានៅតែមានឈ្មោះកម្រព្រៃឈើឆ្នាំ2002តដែលទោះបីអត់ព្រៃឈើក៏ដោយប៉ុន្តែបើយើងនិយាយតាមច្បាប់វិញបើសិនជាពេលនោះមន្ត្រីនគរបាលយុធខ្វះអនុវត្តទៅតាមច្បាប់អ្នកដែលបានកាប់រៀងព្រៃឈើទាំងអស់ហ្នឹងតាមមាត្រា94ហ្នឹងត្រូវតែចេញថ្លៃសងថ្លៃខុសខាតតំបន់ព្រៃឈើធ្វើមិនជួសជុលតំបន់ព្រៃឈើឲ្យថ្លៃជាតំបន់ទៅវិញព្រៃឈើទៅវិញអាហ្នឹងបើយើងនិយាយហើយអ្នកដែលកាប់រៀងដីព្រៃនេះត្រូវតាមមាត្រា97ត្រូវមានទោសអត់ក្រិតទៀតពីការកាប់រៀងដីព្រៃឈើដែលត្រូវមានទោសជាប់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំអញ្ចឹងយើងឃើញថាដោយសារការបដិបដោយការបណ្ដអនុវត្តច្បាប់បានពេញទាំងនេះបានធ្វើឲ្យដីព្រៃឈើឆ្លងពាន់ច្រើនមើលរាប់តែនេះតាបានខ្លាចជាដីគ្មានព្រៃឈើដែលលោកអាយដាមអនុលោកអភិបាលស្រុកប្រទីបមេតេតបកប្រទីបត្រីលោកលឿនអញ្ចឹងបាទយកយើងជឿថាវាអត់មានព្រៃឈើទេប៉ុន្តែឈ្មោះតំបន់នៅតែតំបន់កម្រព្រៃឈើដដែលអញ្ចឹងកដែលជាតំបន់កម្រព្រៃឈើវាដីសាធារណៈរបស់រដ្ឋបើជាដីសាធារណៈរបស់រដ្ឋត្រូវកណៈអាចខ្លាចជាកម្មសិទ្ធិឯកជនបានលូត្រាតែឆ្លងតាមអនុក្រឹត្យអនុប្រយោគប៉ុន្តែអ្វីដែលយើងបានដឹងនោះគឺថានៅក្នុងតំបន់ហ្នឹងមានប្រជាពលរដ្ឋនោះនៅហើយបាទអញ្ចឹងលោកបានទៅទិញពីប្រជាពលរដ្ឋហ្នឹងអញ្ចឹងបើសិនជារដ្ឋយើងអាចផ្ដល់នូវការលើកទឹកចិត្តយើងផ្ដល់នៅផ្លូវច្បាប់ឲ្យបានដូចលោកស៊ីវត្តត្រាដែរគឺថាចេញឲ្យបានកម្មសិទ្ធិគាត់ទៅបាទផ្ដល់ជាបទានកម្មបាទឲ្យគាត់ដើម្បីឲ្យគាត់ខ្លាចជាម្ចាស់កម្មសិទ្ធិអញ្ចឹងកាលណាខ្លាចជាម្ចាស់កម្មសិទ្ធិលើដីលោកអាចសម្រេចចិត្តលក់ដោយតម្លៃខ្ពស់អាចផ្ដល់នៅជីវភាពរស់នៅរបស់គាត់ហ្នឹងបានធូរធារបាទប៉ុន្តែយើងឃើញថាអ្វីដែលរូបភាពដែលការប្រមូលទិញក្នុងសម័យក្នុងពេលនេះគឺក៏ពេលមុនទៅលើដីរបស់រដ្ឋគឺតាមរយៈការទិញថោកបាទដូចដីបង់នៅខេត្តតាដាហ្នឹងគឺថាឲ្យទាំងភូមិទាំងភូមិហ្នឹងប្រដៃបេដៃលក់ដោយមួយគ្រួសារទទួលបាន100 200ដុល្លារវិញដែរបាទអញ្ចឹងបង់មួយអញ្ចឹងយើងឃើញថាតម្លៃដែលពលរដ្ឋទទួលបានពីដីរដ្ឋហ្នឹងគឺមានតម្លៃតិចតួចណាពីព្រោះអីពីព្រោះមិនមែនជាដីរបស់គាត់បាទតែមិនមែនដីគាត់ហើយមានគេចង់មានគេមកចង់ទិញបានអញ្ចឹងក៏លក់ដែរបាទប៉ុន្តែបើសិនជាដីហ្នឹងរដ្ឋថាអោះឥឡូវនេះអាចធ្វើជាកម្មសិទ្ធិបានអញ្ចឹងប្រហែលជាគាត់មិនលក់ក្នុងតម្លៃទាំងភូមិខោកទេពីព្រោះគាត់ក៏យល់ដែរក៏ប៉ុន្តែដោយសារអ្នកទៅទិញដោយសារអ្នកដែលមានអំណាចធំៗឬក៏អញ្ញាអញ្ចឹងអាការលក់ទិញអាការកម្រៀងហៃឲ្យលក់គឺបច្ចុប្បន្នគឺវាមានប្រសិទ្ធភាពណាស់បាទហើយដូចករណីហ្នឹងអញ្ចឹងហើយយើងគិតថាវាមានករណីច្រើនទៀតដែលនៅពេលខាងមុខហ្នឹងនឹងមានការស្នើសុំរបៀបហ្នឹងបើចាំតាមលក្ខិតព្រោះមានមួយហើយដែលត្រូវសម្ដែងនាយករដ្ឋមន្ត្រីលោកបានបដិសេធចោលនៅយុហានវិលអែមនោះដីវាលសម្បត្តិ20,000ហិកតាត្រូវបានអនុញ្ញាតម្នាក់ស្វាសុំទិញរបៀបហ្នឹងដែរក៏ប៉ុន្តែត្រូវបានសម្ដែងនាយករដ្ឋមន្ត្រីលោកបានបដិសេធការស្វាសុំទាំងហើយលោកថាកុំអោយឃើញអានេះមកទៀតក៏តែឥឡូវយើងបានលេចចេញអនុក្រឹត្យអនុប្រយោគហ្នឹងទៅលើដីព្រៃដែលលើដាក់ហ្នឹងក៏បាទតែខ្ញុំជឿថាបើសិនជាមានគំរូនឹងមួយខ្ញុំគិតថានឹងមានគំរូច្រើនទៀតបាទរាប់រយទៀតដែលមានអង្គការឬមន្ត្រីជាន់ខ្ពស់សារទៅទៅនាយករដ្ឋមន្ត្រីពោះតាមអ្វីដែលខ្ញុំបានចុះច្រើនខែទៅមានចលនាទិញដីរដ្ឋច្រើនណាស់ពីប្រជារដ្ឋច្រើនណាស់បាទខ្លះក៏ព្រៀមហែងទៅខ្លះបច្ចុប្បន្នទៅអញ្ចឹងយើងឃើញថាដោយសាររូបភាពហ្នឹងតើរូបភាពហ្នឹងដែលប្រជារដ្ឋបានទទួលផលប្រយោជន៍ខ្ពស់ពីអ្វីដែលខ្លួនកាន់ចូលទៅកាន់ការអាស្រ័យផលហ្នឹងហើយมันមានលទ្ធភាពបានទទួលផ្លង់កម្មសិទ្ធិដោយលោកបញ្ញាហ្នឹងបើសិនជាគាត់មានលក្ខៀបទូបានផ្លង់កម្មសិទ្ធិប្រហែលជាគាត់បានទទួលតម្លៃដីរបស់គាត់មិនទៀបទេគឺខ្ពស់បាទតាមតម្លៃទីផ្សារបាទចាលោកប៉ែនប៊ុនណាចាលោកអុកញ៉ាលេងណាវត្រានេះគឺល្បីឈ្មោះនៅក្នុងប្រមាណឆ្នាំចុងក្រោយនេះហើយអ្វីដែលធ្វើឲ្យលោកកាន់តែល្បីខ្លាំងមែនទែននោះគឺតាក់ទងទៅនឹងការដែលហ៊ានចំណាយលុយរាប់លានដុល្លារដែលធ្វើជាការបរិច្ចាគទៅឲ្យរដ្ឋាភិបាលនៅពេលដែលរដ្ឋាភិបាលប្រកាសប្រមូលលុយទិញវ៉ាក់សាំងការពារជំងឺ COVID-19
ដូច្នេះតើមានជាប់តាក់ទងគ្នាទេនៅពេលដែលលោកប៉ែនមូណាលើកឡើងអញ្ចឹងអង្គញាផ្សេងនៅតំបន់ផ្សេងដែលស្នើសុំដីនឹងអាចថាត្រូវលោកយមត្រីបដិសេធប៉ុន្តែលោកលេងនមត្រាអាចចង្អុលដីកន្លែងណាដែលលោកចង់បាននឹងទៅតាមអ្វីដែលលោកចង់បានបានដោយសារតែមានទំនាក់ទំនងគ្នាមានការពឹងពល់គ្នារវាងរដ្ឋាភិបាលហើយនឹងអ្នកជំនួយធំរូបនេះចា៎បាទបើយើងនិយាយទៅកុំថាឡើយដល់ការផ្ដល់ថវិកាយើងឃើញថាមានអង្គការមានមន្ត្រីមួយចំនួនឬក៏ឈ្មោះមួយចំនួនកុំថាឡើយដល់ផ្ដល់លុយទៅបីតាបានថតរូបក្បែរសម្ដេចហ្នឹងក៏មានឥទ្ធិពលដែរបើយើងនិយាយទៅបាទបើយើងមើលពីនិតជាក់តែក្នុងសង្គមយើងអញ្ចឹងយើងឃើញថាវាជួនពេលបានទៅពេលដែលលោកបញ្ញានឹងបានផ្ដល់ជាទឹកប្រាក់ច្រើនម៉ឺនច្រើនលានក្នុងយុទ្ធនាការពីកូវីដហ្នឹងហើយទៅទៅពេលហ្នឹងយើងមើលឃើញថាមានបានទទួលនៅផលប្រយោជន៍ដូចជាអនុក្រឹតអនុប្រយោគនៅស្រុកបន្ទាយស្រីហ្នឹងហើយក៏យើងដឹងថាលោកបញ្ញាក៏មានដីច្រើនដែរបាទដីដែលធ្វើវិនិយោគសម្រាប់តាំងតង់ផ្ទះល្វែងហ្នឹងក៏ច្រើនដែរច្រើនខែដែរចឹងវិជាបំផុតពីការចោតប្រកាន់បាទការចោតប្រកាន់ថាដោយសារលោកផ្ដល់ជំនួយទាំងអស់ហ្នឹងតែធ្វើឲ្យលោកទទួលបានផលប្រយោជន៍ចិត្តបាទអានេះជាការគិតបាទពីព្រោះអ្នកផ្សេងផ្សេងភាគច្រើនដែលផ្សេងផ្សេងហ្នឹងយើងឃើញថាហាក់ដូចជាមិនបានទទួលផលប្រយោជន៍ច្រើននៅក្នុងពេលឥឡូវហ្នឹងដូចលោកលេងណាបត្រាទេបាទអញ្ចឹងនេះជាការមើលឃើញបាទពីព្រោះវាជាក់ស្ដែងពីព្រោះយើងឃើញថាកុំថាឡើយសូម្បីតែប្លោះថាសូម្បីតែអង្គការឬក៏មន្ត្រីជាន់ណាដែលភាគច្រើនយកឥទ្ធិពលរបស់លោកយមត្រីដើម្បីរកផលប្រយោជន៍របស់ខ្លួនអញ្ចឹងណាបាទចា៎អរគុណច្រើនលោកប៉ែមូណាចា៎ដែលបានផ្ដល់ការសម្ភាសឲ្យវិទ្យុអស៊ីសេរីនៅយប់នេះចា៎សូមជូនពរលោកសុខភាពល្អហើយជម្រាបលាលោកត្រឹមតែប៉ុណ្ណេះសិនចា៎បាទជម្រាបលាបាទចា៎លោកនាងជាទីមេត្រីតាក់ទងនឹងការឆ្លងរាលដាលជំងឺ COVID-19 វិញម្ដងចា៎អ្នកជំងឺ COVID-19 ចំនួន13អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់ដោយសារជំងឺនេះកើនឡើងដល់ជាង 2,100 អ្នកហើយចាស់ចំពោះករណីឆ្លងថ្មីវិញគឺមានជាង600នាក់នៅក្នុងថ្ងៃដដែលនេះហើយក្នុងនោះជិត100នាក់គឺជាករណីនាំចូលពីក្រៅប្រទេសចាស់គិតត្រឹមព្រឹកថ្ងៃទី19ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង100,000នាក់ក្នុងនោះអ្នកដែលជាសះស្បើយវិញមានជាង90,000នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី18ខែកញ្ញារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋបានជាង9,800,000នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប10លានអ្នកចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី12ឆ្នាំដល់17ឆ្នាំវិញក្រសួងប្រកាសថាចាក់វ៉ាក់សាំងបានជាង1,700,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត2លានអ្នកចាសសម្រាប់កុមារដែលមានអាយុពី6ឆ្នាំដល់11ឆ្នាំវិញក្រសួងសុខាភិបាលបានដឹងថារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពួកគេបានជាង200,000អ្នកនៅក្នុងចំណោមកុមារដែលត្រូវចាក់សរុបជាង1,800,000អ្នកចូលនៅនាងជាទីមិត្តរីលោកអ្នកកំពុងតាមដានការផ្សាយរបស់ VTV Asia សេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចារឿងតាក់ទងនឹងវិបត្តិជំងឺ COVID-19 នេះដែរអ្នកប្រកបរបរនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធបន្តត្អូញត្អែពីទុកលំបាកក្នុងការរកប្រាក់ចំណូលដោយសារតែវិបត្តិជំងឺ COVID-19 នេះបន្តអូសបន្លាយដែលបណ្ដាលឲ្យជីវភាពរបស់ពួកគេកាន់តែលំបាកពីមួយថ្ងៃទៅមួយថ្ងៃខណៈពួកគេអះអាងថាមិនទាន់ទទួលបានជំនួយឬក៏សាច់ប្រាក់ឧបត្ថម្ភនិងផែនការជួយស្ដារឡើងវិញនៅមុខរបរឬក៏អាជីវកម្មពីសំណាក់រដ្ឋាភិបាលនៅឡើយទេមន្ត្រីសង្គមស៊ីវិលជំរុញរដ្ឋាភិបាលត្រូវរងយន្តការដោះស្រាយបញ្ហាទុកលំបាករបស់ពលរដ្ឋនេះឲ្យបានឆាប់ដើម្បីជួយស្ដារជីវភាពស្ថានភាពរស់នៅដល់លំបាករបស់ពួកគាត់នេះឡើងវិញចំណែកប្រកបរបរនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធថាថ្មីត្បិតតែស្ថានភាពជំងឺ COVID-19 ថមថយបន្តិចក្តី
ប៉ុន្តែដំណើរការមុខរបរឬអាជីវកម្មរបស់ពួកគេបន្តរងផលប៉ះពាល់ដដែលពួកគាត់ស្នើឲ្យរដ្ឋាភិបាលរកមធ្យោបាយជួយដោះស្រាយបញ្ហាជីវភាពនិងជួយស្រោចស្រង់មុខរបរឬអាជីវកម្មរបស់ពួកគេឡើងវិញអាជីវករលក់ប្រហិតនៅខណ្ឌមានជ័យក្នុងរាជធានីភ្នំពេញលោកស្រីស៊ិនចន្ទធីលើកឡើងថាវិបត្តិជំងឺ COVID-19 បានធ្វើឲ្យលោកស្រីសម្រេចផ្អាកមុខរបរនេះមួយរយៈដោយសារតែពុំមានដើមទុននិងគ្មានប្រាក់បង់កន្លែងជួលកន្លែងលក់ដូរតទៅទៀតស្ត្រីមេម៉ាយរូបនេះខកចិត្តចំពោះអាជ្ញាធរមូលដ្ឋានតែបដិសេធផ្ដល់បានក្រីក្រឬក៏បានសមត្ថៈទៅដល់គ្រួសាររបស់លោកស្រីដែលកំពុងតែលំបាកវេទនាហើយបច្ចុប្បន្ននេះលោកស្រីកំពុងដើរស៊ីឈ្នួលតាមផ្ទះគេគ្រាន់តែបានប្រាក់បន្តិចបន្តួចចិញ្ចឹមកូន3នាក់នៅក្នុងបន្ទប់បង់ថ្លៃទឹកភ្លើងនិងថ្លៃបន្ទប់ជួលដែលមានតម្លៃ$50នៅក្នុងមួយខែខ្ញុំលំបាកអត់មានអ្នកណាជួយឧបត្ថម្ភខ្ញុំមានតែខ្ញុំប្រើកម្លាំងហើយនឹងខ្ចីលុយគេមានខ្ញុំជំពាក់គេចូល$2,000អត់មានលុយសម្រាប់កូនពេញបាយពេលខ្ញុំអត់មានចាស់នៅហើយមានអីប៉ុន្តែខ្ញុំសង្កត់គេគឺគេអត់ដឹងអត់លឺអត់ដឹងអីទាំងអស់ខ្ញុំគឺពិបាកចឹងជាអ្នកកិត្តខ្លីគេដាក់រួននៅតែខ្ញុំគិតថាធ្វើម៉េចខ្ញុំតស៊ូទៅចាស់ជាមួយគ្នានេះអ្នករត់រមាក់កង់3ម្នាក់នៅរាជធានីភ្នំពេញគឺលោកឈៀងស៊ីណាតលោកប្រាប់ថាលោកធ្លាប់រកប្រាក់ចំណូលគ្រប់គ្រងគ្រួសារឲ្យរស់នៅសមរម្យប៉ុន្តែស្ថានភាពមិនច្បាស់លាស់នៃជំងឺ COVID-19 នេះបណ្ដាលឲ្យលោករកចំណូលសឹងតែមិនបាន20,000 រៀលនៅក្នុងមួយថ្ងៃខណៈតម្លៃសាំងនិងហ្គាសនៅលើទីផ្សារឡើងថ្លៃឯតម្លៃម្ហូបអាហារវិញក៏ឡើងថ្លៃខ្ពស់ផងដែរបុរសវ័យ34ឆ្នាំរូបនេះអះអាងថាលោកមិនដែលទទួលបានជំនួយសង្គមឬក៏សាច់ប្រាក់ឧបត្ថម្ភពីផែនការរបស់រដ្ឋាភិបាលកន្លងមកនោះទេលោកស្នើដល់រដ្ឋាភិបាលជួយស្ដារស្ថានភាពរបស់អ្នកប្រកបរបរនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលកំពុងរងផលប៉ះពាល់នេះឲ្យបានកាន់តែឆាប់គឺកាន់តែល្អសេវាដឹកជញ្ជូនរបស់យើងនេះគឺថយខ្លាំងអញ្ចឹងគឺយើងប៉ះពាល់ខ្លាំងណាស់ចំពោះជីវភាពប្រចាំថ្ងៃយើងត្រូវការណារនៅក្នុងការហូបចុកពីមុនធ្លាប់ហូបចំណាយ10,000លើនៅសល់តែ5,000ហូបក្នុងមួយថ្ងៃការពងទាជៀនពងទាស្ងោរក៏មានអ្វីក៏ដែរឲ្យតែបានរួចអញ្ចឹងដល់សប្តាហ៍នេះខាងខ្ញុំដែលជាសេដ្ឋកិច្ចចៅពាន់គឺអត់ទាន់ទទួលឲ្យបានដំណោះស្រាយល្អពីខាងរដ្ឋាភិបាលទេគឺអត់ទាន់មានពលិណាមួយឡើយជាវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងទៅអ្នកនាំពាក្យក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាគឺលោកទូចានីនិងអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី19ខែកញ្ញានេះប៉ុន្តែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី17ខែកញ្ញាបានបញ្ជាឲ្យអភិបាលរាជធានីភ្នំពេញយកចិត្តទុកដាក់ចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 លើកទី3ឬដូសជំរុញនោះទៅដល់អ្នកប្រកបរបរនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដើម្បីទប់ស្កាត់ជំងឺ COVID-19 បំផ្លាញថ្មីប្រភេទ Delta និងឈានទៅរកការបើកដំណើរការអាជីវកម្មឡើងវិញជុំវិញរឿងនេះប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅលោកមានប្រសាសន៍ថាស្ថានភាពលំបាកទីនេះសង្គមស៊ីវិលនៅតែព្រួយបារម្ភអំពីបញ្ហាប្រាក់ចំណូលនិងជីវភាពរស់នៅរបស់អ្នកប្រកបរបរក្រៅប្រព័ន្ធដោយសារតែតំបន់មួយចំនួននៅរាជធានីភ្នំពេញនិងខេត្តផ្សេងទៀតបន្តបិទសកម្មភាពការងារនិងដំណើរការអាជីវកម្មគឺដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 លោកសង្កេតឃើញថាកន្លងមកគោលនយោបាយរបស់រដ្ឋាភិបាលដែលផ្តល់ជំនួយសង្គមនិងបើកសាច់ប្រាក់ដល់អ្នករងគ្រោះដោយសារជំងឺ COVID-19 នោះគឺមិនទាន់បានឆ្លើយតបពេញលេញនៅឡើយទេលោកបញ្ជាក់ថាស្ថានភាពនេះពួកគាត់ត្រូវការជំនួយពីរដ្ឋដូចជាស្បៀងអាហារថាវិការនឹងបានសមត្ថៈឬបានបេឡារបបសន្តិសុខសង្គមដើម្បីកាត់បន្ថយការចំណាយផ្សេងៗទៀតហើយយើងមិនទាន់ឃើញគោលនយោបាយនេះវាគ្របដណ្ដប់ប្រជាពលរដ្ឋចំនួនប្រមាណនេះគាត់ប្រកាសច្បាស់ទេអញ្ចឹងរដ្ឋក៏ត្រូវគិតអំពីគោលនយោបាយនេះចាយជាជាក់លាក់ថាជាប្រវត្តិក្រៅប្រព័ន្ធនឹងត្រូវតែផ្ដល់កម្រិតណាព្រោះរដ្ឋបានលើកឡើងថាអ្នកក្រៅប្រព័ន្ធអាចនឹងប្រឈមមុខចំនួន6លានអ្នកដែលបាត់បង់ការងារអញ្ចឹងរដ្ឋត្រូវជួយសង្គ្រោះរៀបចំមូលនិធិសម្រាប់ជួយអ្នកដែលទាំង6លានអ្នកដែលនឹងបាត់បង់ការងារក្នុងស្ថានភាពកូវីដនេះឲ្យច្បាស់លាស់ហើយដោយមិនរើមុខខានទៀតជាមន្ត្រីសង្គមស៊ីវិលទទូចរដ្ឋាភិបាលបង្កើនថវិកានិងរៀបចំគោលនយោបាយស្ដារសេដ្ឋកិច្ចឲ្យបានច្បាស់លាស់ដើម្បីធានាដំណើរការមុខរបរឬក៏អាជីវកម្មរបស់ពលរដ្ឋអាចដំណើរការឡើងវិញខណៈដែលពួកគេកំពុងតែរងគ្រោះដោយសារតែវិបត្តិជំងឺ COVID-19 បន្តអូសបន្លាយនេះជ
ចាលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទទួលស្គាល់ថាកម្ពុជានៅមិនទាន់មានប្រជាធិបតេយ្យនៅឡើយទេដោយសារតែប្រទេសទើបងើបពីសង្គ្រាមនិងអ្នកនយោបាយបន្តឈ្លោះប្រកែកគ្នាមន្ត្រីបកប្រឆាំងថាការលើកឡើងនេះគឺមានន័យថារបបសព្វថ្ងៃទទួលស្គាល់ខ្លួនឯងថាកំពុងដឹកនាំតាមរបៀបផ្ដាច់ការរីឯសង្គមស៊ីវិលវិញបន្តជំរុញរដ្ឋាភិបាលត្រូវដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យព្រោះនេះគឺជាកាតព្វកិច្ចតាមផ្លូវច្បាប់ចាលោកមានរិទ្ធមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះតំណាងរដ្ឋាភិបាលកម្ពុជាអះអាងថាអធិភាពធំជាងគេបំផុតរបស់រដ្ឋាភិបាលគឺការកសាងសន្តិភាពនិងស្ថិរភាពនយោបាយមុននឹងឈានទៅដល់ការអនុវត្តលទ្ធិប្រជាធិបតេយ្យរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផានប្រាវិឈូស៊ីស្រីថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមានតែគោលការណ៍តែប៉ុណ្ណោះក៏ប៉ុន្តែពុំទាន់អាចអនុវត្តបាននៅឡើយទេលោកបន្តថារដ្ឋាភិបាលគិតគូរពីរឿងផ្ដល់សេវាចាំបាច់ជូនពលរដ្ឋទន្ទឹមនឹងការកសាងនិងថែរក្សាសន្តិភាពដែលជាជំហានដំបូងមុននឹងឈានទៅដល់ការអនុវត្តប្រជាធិបតេយ្យអ្នកនិយាយថាប្រជាធិបតេយ្យដើរថយក្រោយទោះនឹងឈួតកម្ពុជាណាមានទាន់មានប្រជាធិបតេយ្យកម្ពុជាដែលរបបមួយធំព្រមតែមានគោលការណ៍អនុវត្តប្រជាធិបតេយ្យតើប៉ុន្តែអ្វីដែលយើងអនុវត្តមុនគេបំផុតនឹងគឺអំណាចប្រជាពលរដ្ឋគឺការកើតឡើងដោយប្រជាពលរដ្ឋបំរើប្រជាពលរដ្ឋអានឹងជាស្នូលការលើកឡើងរបស់លោកផៃសិផាននេះគឺជាការឆ្លើយតបទៅនឹងមតិរិះគន់ទាំងឡាយអំពីការធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានារយៈពេលប្រមាណឆ្នាំចុងក្រោយនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលរូបនេះថ្លែងទៀតថាកម្ពុជាមិនទាន់អាចអនុវត្តលទ្ធិប្រជាធិបតេយ្យបានដូចនៅប្រទេសលោកខាងលិចនៅឡើយនោះទេពីព្រោះកម្ពុជាទើបតែឆ្លងផុតពីសង្គ្រាមស៊ីវិលនិងត្រូវការពេលវេលាបន្ថែមទៀតទោះជាយ៉ាងណាក៏ដោយអង្គការសង្គមស៊ីវិលនិងមន្ត្រីបកប្រឆាំងច្រានចោលការលើកឡើងទាំងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថាការបកស្រាយរបស់តំណាងរដ្ឋាភិបាលនេះគ្មានន័យខ្លឹមសារនិងគ្រាន់តែជាលេសដោះសារតែប៉ុណ្ណោះលោកបញ្យល់ថាលទ្ធិប្រជាធិបតេយ្យចាប់ផ្ដើមចាក់ឫសគល់នៅកម្ពុជាតាំងពីឆ្នាំ1993មកដែលគិតរហូតមកទល់ពេលនេះមានអាយុកាលជិត30ឆ្នាំមកហើយមន្ត្រីសិទ្ធិមនុស្សរូបនេះសង្កត់ធ្ងន់ថារដ្ឋាភិបាលមានកាតព្វកិច្ចអនុវត្តលទ្ធិប្រជាធិបតេយ្យព្រោះនេះគឺជាអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងលិខិតតុប្រកអន្តរជាតិនានាដែលកម្ពុជាបានទទួលស្គាល់រដ្ឋាភិបាលបានតសច្ចៈបាននៅក្នុងកតិកាសញ្ញាឬក៏អនុសញ្ញាផ្សេងៗដែលតទៅនឹងសិទ្ធិមនុស្សនឹងច្បាស់ណាហើយក៏និយាយអំពីការគោរពគោលការណ៍ប្រជាធិបតេយ្យនៅក្នុងកិច្ចព្រមព្រៀងទៅប៉ារីនៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងអីទាំងអស់ដែរដូច្នេះយើងយកគោលការណ៍នឹងមកមើលមកហើយយើងអនុវត្តតាមគោលការណ៍នឹងទៅបើយើងមានទាំងអស់ស្រាប់តើលោកនីសុខាថ្លែងបន្តទៀតថាគេមិនអាចជ្រើសរើសយកសន្តិភាពហើយបោះបង់ចោលលទ្ធិប្រជាធិបតេយ្យនោះទេពីព្រោះសន្តិភាពបែបនេះមិនមែនជាសន្តិភាពពិតប្រាកដនោះឡើយសន្តិភាពមិនបើនៅមានអ្នករត់ប្រាសចាក់ចោលស្រុកចោលផ្ទះចោលសំៃបើយើងនិយាយសន្តិភាពមិនបានដោយសារតែយើងមិនដើរតាមគោលការណ៍ប្រជាធិបតេយ្យនឹងហើយបើសិនជាយើងរៀបចំឲ្យមានការបោះឆ្នោតត្រឹមត្រូវដើរតាមគោលការណ៍ប្រជាធិបតេយ្យគ្រប់ចិត្តមនុស្សឲ្យត្រឹមត្រូវខ្មែរនឹងរស់នៅក្នុងសុខដុមរមនីរដ្ឋធម្មនុញ្ញចែងថាកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីភូប៉ានិងពលរដ្ឋជាម្ចាស់ជោគវាសនានៃប្រទេសជាតិរបស់ខ្លួនពលរដ្ឋប្រើអំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាប្រតិភិរាជរដ្ឋាភិបាលនិងតុលាការដែលមានអំណាចឯករាជ្យដាច់ចេញពីគ្នាទោះជាយ៉ាងនេះក្តីការអនុវត្តជាក់ស្តែងគឺផ្ទុយស្រឡះទៅនឹងអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាពេលនេះគឺជារបបឯកបកដែលគ្រប់គ្រងដោយលោកហ៊ុនសែនជាប្រធានគណបកប្រជាជនកម្ពុជាទាំងរដ្ឋាភិបាលរដ្ឋសភានិងស្ថាប័នតុលាការទំនងជាត្រូវស្ដាប់តាមការណែនាំឬការបង្គាប់បញ្ជារបស់លោកហ៊ុនសែនព្រោះថ្នាក់ដឹកនាំស្ថាប័នទាំងនេះសុទ្ធសឹងតែជាកូនចៅក្រោមបង្គាប់របស់លោកនៅក្នុងជួរបកមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអ៊ុំសមានមើលឃើញថាក្រុមរបស់លោកហ៊ុនសែនបានបំផ្លាញពលរដ្ឋប្រជាធិបតេយ្យម្ដងហើយម្ដងទៀតតាមរយៈការធ្វើរដ្ឋប្រហារដណ្ដើមអំណាចនៅឆ្នាំ1997និងការរំលាយចោលគណៈបកប្រឆាំងនៅចុងឆ្នាំ2017លោករីគុណថាប្រជាធិបតេយ្យនៅកម្ពុជាបច្ចុប្បន្ននេះជាប្រជាធិបតេយ្យខ្លាំងក្លាយដែលពោរពេញទៅដោយការរំលោភបំពានសិទ្ធិមនុស្សនិងការគាបសង្កត់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋលោកអ៊ុំសមានបន្ថែមថាការលើកឡើងរបស់មន្ត្រីនាំពាក្យរបបក្រុងភ្នំពេញនៅពេលនេះគឺជាការទទួលស្គាល់ថារបបដឹកនាំបច្ចុប្បន្នជារបបផ្ដាច់ការ
អ្វីដែលគាត់និយាយហ្នឹងគឺគាត់និយាយកាកដោះសារមានមនុស្សហ្នឹងព្រោះយើងបានសន្តិភាពជាង30ឆ្នាំហើយវាគួរតែយើងមានការគ្រប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាក៏ប៉ុន្តែដោយគណៈបកប្រជាជនប្រជាប្រជាប្រជាភាពគាត់មិនអាចដឹកនាំប្រទេសតាមគោលការណ៍ប្រជាធិបតេយ្យបានគាត់មិនអាចជះឆ្នោតតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បានគាត់ត្រូវតែមានគណៈបកសង្គមជាតិហើយដឹកនាំតាមរបៀបផ្ដាច់ការសហគមន៍ជាតិនិងអន្តរជាតិបានវាតម្លៃថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះដុនដាបយ៉ាងខ្លាំងបន្ទាប់ពីរបបលោកហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017និងបើកយុទ្ធនាការបង្ក្រាបទ្រង់ទ្រាយធំលើស្ថាប័នសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលសហជីពនិងក្រុមអ្នករិះគន់ជិត4ឆ្នាំមកនេះស្ថានភាពធ្លាក់ចុះដុនដាបទាំងនេះនៅមិនទាន់វិវត្តទៅរកភាពប្រសើរឡើងវិញនៅឡើយទេស្របពីអាញាធរនៅតែបន្តបង្ក្រាបឥតឈប់ឈរទៅលើសម្លេងរិះគន់និងសម្លេងឯករាជ្យថ្មីៗនេះទៀតសោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈថារបបរបស់លោកអាចធ្វើអ្វីក៏បានដែរបើយល់ថាចាំបាច់រាប់ចាប់តាំងពីរឿងឈ្លបយកាការបង្កើតច្បាប់ការកែប្រែរដ្ឋធម្មនុញ្ញរហូតដល់ការចាប់ខ្លួននិងបាញ់សម្លាប់ពលរដ្ឋដែលមានទស្សនៈនយោបាយផ្ទុយពីលោកអ្នកតាមដានស្ថានភាពវាតម្លៃថាចំណុចទាំងអស់នេះស្ដែងឲ្យឃើញនូវភាពផ្ដាច់ការកាន់តែខ្លាំងឡើងរបស់លោកហ៊ុនសែនដែលហ៊ានប្រព្រឹត្តអំពើខុសច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដើម្បីរក្សាអំណាចតវងត្រកូលរបស់គាត់អតីតតំណាងរាស្ត្រប្រជាឆាំងលោកអ៊ុំសមានគូបញ្ជាក់ថាការប្រែធាតប្រទេសពីលទ្ធិប្រជាធិបតេយ្យឆ្ពោះទៅរកលទ្ធិផ្ដាច់ការពីសំណាក់ក្រុមលោកហ៊ុនសែននេះកំពុងតែនាំមកនូវផលវិបាកធ្ងន់ធ្ងរដល់ប្រទេសជាតិហើយបាទទាំងនោះមានជាអាចដូចជាអំពើពុករលួយជាប្រព័ន្ធអយុត្តិធម៌សង្គមនិងការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិជាដើមខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington នេះនឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុ RZ សេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHzស្មើនឹងកម្ពស់30ម៉ែត្រនិង11240គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្រចាលោកនាងជាទីមេត្រីរឿងដាច់ដライមួយទៀតចាជនជាដើមភាគតិចភ្នងនិងមន្ត្រីសង្គមស៊ីវិលអះអាងថាក្រុមហ៊ុនចិនដែលមានឈ្មោះថាស៊ីវហ្គិចកំពុងអនុវត្តផ្ទុយពីកិច្ចសន្យាវិនិយោគនិងខុបខិនគ្នាជាមួយអាជ្ញាធរបោះបង្គោលព្រំប្រទល់ចូលដីសហគមន៍អ្នកភូមិថាពួកគេតែងតែលើកគ្នាទៅតវ៉ានិងដាក់ញត្តិទៅកាន់អាជ្ញាធរនៅក្នុងខេត្តស្ទឹងត្រែងជាបន្តបន្ទាប់ដើម្បីឲ្យអន្តរាគមន៍ជាច្រើនលើកច្រើនសារប៉ុន្តែពួកគេមិនទទួលបានការឆ្លើយតបនិងដំណោះស្រាយណាមួយពីអាជ្ញាធរនៅឡើយចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុះស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះព្រឹកស្អែកនៅថ្ងៃនេះកញ្ញាប្រិមិត្តជាទីមេត្រីចាប់ប្រជាពលរដ្ឋរស់នៅឯស្រុកបរិបូរខេត្តកំពង់ឆ្នាំងនាំគ្នាបិទផ្លូវជាតិលេខ5តវ៉ានៅតំបន់ដែលស្ថិតនៅជាប់ព្រំប្រទល់ខេត្តពោធិ៍សាត់ដើម្បីទាមទារឲ្យអាជ្ញាធរដោះស្រាយវិវាទដីធ្លីករណីអាជ្ញាធរនៅក្នុងខេត្តពោធិ៍សាត់ធ្វើផ្លូវនឹងបោះបង្គោលពុះដីឡូលើដីរបស់ពួកគាត់ចាអាជ្ញាធរថាចាប់ប្រជាពលរដ្ឋគាត់បានបិទផ្លូវអស់រយៈពេលជាង3ម៉ោងទើបរំសាយទៅវិញនៅក្រៅពេលដែលអាជ្ញាធរស្រុកបានចុះទៅអន្តរាគមន៍រឿងនេះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអ្នកស្រុកបរិបូរប្រមាណ400នាក់ប្រមូលផ្ដុំគ្នាឈរបិទផ្លូវជាតិលេខ5និងលើកបដាអមដោយរូបថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខាងផ្លូវចូលវត្តចំបក់រាំងសីនៅថ្ងៃទី19ខែកញ្ញាដើម្បីទាមទារឲ្យអាជ្ញាធរខេត្តកំពង់ឆ្នាំងនិងខេត្តពោធិ៍សាត់ពលរដ្ឋការដោះស្រាយនឹងទទួលស្គាល់ដីស្រែរបស់ពួកគាត់ស្ថិតនៅឃុំអន្សាចំបក់ស្រុកក្រកើខេត្តពោធិ៍សាត់ពលរដ្ឋម្នាក់លោកលាស់ចន្ទាឲ្យដឹងថាការបិទផ្លូវរកដំណោះស្រាយរឿងនេះដោយសារតែអាជ្ញាធរខេត្តពោធិ៍សាត់
នៅបន្តសកម្មភាពធ្វើផ្លូវនិងបោះបង្គោលពុះដីលោនៅលើដីស្រែរបស់ពួកគាត់តែបានស្ទូងដករួចរាល់កាលពីពេលថ្មីៗនេះលោកបន្តថាអាជ្ញាធរស្រុកបរិបូរដែលចុះមកជួបពលរដ្ឋស្នើឲ្យពលរដ្ឋរំសាយការតវ៉ានេះហើយរើសតំណាង10នាក់ដើម្បីទៅជួបពិភាក្សាដោះស្រាយរឿងនេះជាមួយនឹងអភិបាលខេត្តកំពង់ឆ្នាំងនៅដើមសប្តាហ៍ក្រោយឆ្នាំនឹងដោះសាបដករួចអស់ហើយហើយអាញាធម៌មកចំនួនតូចនឹងគាត់កកកាយដីប្រជាពលរដ្ឋប៉ះពាល់ទៅលើសោនឹងគាត់អត់សប្បាយចិត្តទៅនឹងហើយទៀតបានបាទខ្ញុំគិតថាអ៊ីចឹងណាយើងឲ្យឆ្នះទាំងអស់គ្នានឹងទៀតណាឲ្យឆ្នះពុស័តក៏ឆ្នះក៏កងឆ្នាំងយើងក៏ឆ្នះក៏យើងការងារទៅមួយទាំងអស់គ្នាដីគាត់មានបណ្ណាសុំឲ្យគាត់យឹមប៉ុណ្ណឹងមកហើយមានលិខិតបញ្ជាក់ឲ្យត្រឹមត្រូវមកឲ្យគាត់អស់ចិត្តណាទៀតណាគួរឲ្យគាត់អស់ចិត្តប៉ុណ្ណឹងទេវិស្វករអ៊ីស្រាអែលមិនអាចសុំការឆ្លើយតបរឿងនេះពីអភិបាលស្រុកបរិបូរលោកយឹមសារិនបានទេដែលហៅទូរស័ព្ទចូលជាច្រើនដងតែគ្មានអ្នកទទួលតែទោះជាយ៉ាងណាលោកធ្លាប់ប្រាប់វិស្វករអ៊ីស្រាអែលថាប្រវត្តិនៃដីចំនួននោះគឺអ្នកស្រុកបរិបូរពិតជាធ្លាប់ធ្វើស្រែអាស្រ័យផលនៅលើដីនោះតាំងពីយូរមកហើយមែនអភិបាលស្រុករូបនេះធ្លាប់បញ្ជាក់ថាដំណោះស្រាយបន្ទាប់គឺខាងស្រុកបានដាក់សំណើទៅខាងអាជ្ញាធរខេត្តកំពង់ឆ្នាំងដើម្បីស្នើសុំជួយអន្តរាគមន៍រកដំណោះស្រាយតើតន្ទឹងរឿងនេះអ្នកសម្របសម្រួលសមាគមអាត6ខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគីសង្កេតឃើញថាដីនោះមានវិវាទច្រើនឆ្នាំមកហើយនឹងបានប៉ះពាល់ដល់ប្រជាជនជាង300គ្រួសារដែលខកខានចូលទៅបង្កបង្កើនផលលោកសោកស្ដាយចំពោះអាជ្ញាធរខេត្តពោធិ៍សាត់ដែលបានបង្ហាញចន្ទៈដោះស្រាយវិវាទដីនេះច្រើនឆ្នាំមកហើយតែដោះស្រាយមិនចេញលោកសង្ស័យថាមន្ត្រីថ្នាក់មូលដ្ឋានរៀបការពួតផលទៅថ្នាក់លើឬមានភាពមិនប្រក្រតីអ្វីមួយទៅបណ្ដាលអាជ្ញាធរថ្នាក់ខេត្តមិនអាចដោះស្រាយបានរដ្ឋសង្គមស៊ីវររូបនេះយល់ថាអញ្ញាធរខេត្តទាំងពីរគួរតែស្រោះស្រួលគ្នាបង្កើតគណៈកម្មការរួមមួយដើម្បីដោះស្រាយវិវាទដីនៅតំបន់នេះទើបអាចដោះស្រាយបញ្ចប់បានយើងមើលឃើញថាអាជ្ញាធរខេត្តហ្នឹងអត់បានសាររឿងហ្នឹងទេគឺធ្វើទៅតាមតែការញុះញង់របស់អាជ្ញាធរថ្នាក់ក្រោមហ្នឹងការរៀបការគូកហកពីថ្នាក់ខាងក្រោមហ្នឹងបានជាធ្វើឲ្យរឿងហ្នឹងដោះមិនទាំងឬមួយរឿងហ្នឹងអស់មិនឡាយចឹងបាទដីដែលមានចំនួនទំហំជាង 1,000 ហិកតាគឺស្ថិតនៅក្នុងភូមិក្បាលដំរីឃុំអន្សាចំបក់ស្រុកក្រកើខេត្តពោធិ៍សាត់ជាប់នឹងព្រំប្រទល់ស្រុកបរិបូរខេត្តកំពង់ឆ្នាំងអ្នកស្រុកបរិបូរអះអាងថាពលរដ្ឋជាង300គ្រួសារធ្លាប់អាស្រ័យផលលើស្រែនោះតពីឪពុកម្ដាយរបស់ពួកគាត់ច្រើនឆ្នាំមកហើយក្រោយពីអាជ្ញាធរតម្រូវឲ្យពួកគាត់ដូរទៅទីតាំងខេត្តកំពង់ឆ្នាំងវិញពលរដ្ឋអះអាងថាដើមហេតុនៃវិវាទនេះគឺបណ្ដាលមកពីរដ្ឋាភិបាលបានកាត់ឈើដីស្រែរបស់ពួកគេទៅឲ្យក្រុមហ៊ុនចិនអភិវឌ្ឍក្រោយពីពលរដ្ឋចេញតវ៉ានឹងដាក់ញត្តិអស់ច្រើនឆ្នាំទើបខាងក្រុមហ៊ុនចិនបានដកចេញទៅវិញតែក្រោយមកអាជ្ញាធរខេត្តពោធិ៍សាត់បានកាត់ដីនោះទៅឲ្យពលរដ្ឋរស់នៅក្នុងស្រុកក្រកើជាអ្នកអាស្រ័យផលវិញពលរដ្ឋខេត្តកំពង់ឆ្នាំងស្នើទៅអាជ្ញាធរខេត្តទាំងពីរចុះពន្លឿនដោះស្រាយវិវាទនេះជូនពលរដ្ឋឲ្យបានឆាប់ព្រោះពួកគាត់អាចធ្វើស្រែបង្កបង្កើនផលលើដីនោះបានតែមួយដងគត់ក្នុងមួយឆ្នាំខ្ញុំបានជាចំណានវិស័យអសិស្រ័យពីរដ្ឋធានី Washington ចលនានេះជាទីមិត្តរីការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅយប់នេះចាចាប់ត្រឹមតែប៉ុណ្ណេះចានេះខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យគ្នាគ្នាឡើយចានេះខ្ញុំសូមអរគុណនិងសូមជម្រាបលា